សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើភ្លើងមាន់ដុតជាមួយកូកាហើយមីឆាជាមួយនឹងសាច់គោថ្ងៃនេះយើងមានបន្លែស្រស់ហើយយើងមានមីហើយយើងនឹងមានភ្លើងមាន់ហើយនឹងសាច់គោហើយនឹងកូកាចាឥឡូវកុំឲ្យខាត់ពេលយូរយើងទៅធ្វើទាំងអស់គ្នាយេភ្លើងមាន់ល្អនេះខ្ញុំធ្វើសាច់ក្លឹកចាឥឡូវយើងមកប្រឡាក់សាច់ភ្លើងមាន់ដើម្បីដុតកូកាដាក់រ៉ូឌី1ស្លាបព្រាទឹកប្រេងខ្យង2ស្លាបព្រាស្លឹកក្រូចគល់ស្លឹកគ្រៃគល់ម្ទេសហើយយើងទៅឡូកមកយើងផ្លាស់ហើយយើងផ្អាប់វាទុកឥឡូវសាច់មាន់យើងទុក10នាទីរួចហើយឥឡូវយើងយកមកដាក់ក្នុងឆ្នាំងពេលយើងសម្រាប់មាន់ហើយគេចាក់កូកាចូលតើឥឡូវយើងដាក់រួចហើយយើងចាក់កូកាមកកំប៉ុងហើយបិទគ្របតើឥឡូវយើងមកហាន់សាច់គោទុកឆាមួយមីហាន់ឲ្យរាងទៅតិចមកឥឡូវយើងមកប្រែសាច់មាន់ទាំងអស់គ្នាអូយឈ្ងុយណាស់អូខបើកឡើងឈ្ងុយហ្មងបងប្អូនតែសាច់មាន់ហ្នឹងយើងស្ងោរយើងអាសាប្រែវាសាមើលវាអញ្ចឹងខ្លាចវាខ្លោចអីអូយឈ្ងុយណាស់ឈ្ងុយលឹកក្រូចឈ្ងុយគ្រឿងក្រៅដាក់ដល់ហើយគាត់ថាយើងអាសាប្រែមើលវា
ចូល lấy cái đặt lên cho cháu có cái xay roti để bạn mà ra xay xayចូលមកចាក់មីចូលហើយមីឆាយើងនេះទៅផុតមីយើងឆ្អិនហើយก็จะอันได้เลยมวนเยอะก็จะอันได้ช่วยนะแต่กินเยอะมีบางคนว้าวลุยนะโอ้ยมันจะติดนะงานมากมาโอ้ยบางคนเนี่ยมอนเพลย์มอนอ่ะงานเนี่ยนะว้าวว้าวเลยมวนดดโกกาโอ้ยช่างนะบางคนไอ้แปงเขาจะกินลูกเขางานแม่นหาจิ๊กจู่จิ๊กទាំងអស់គ្នាញ៉ាំមីទាំងអស់គ្នាវ៉ាវឆ្ងាញ់ណាស់បងប្អូនmón cơm hạt máu cơm hạt máuนี่คือในวิดีโอเราជួយ like ជួយ share ជួយ share บายบาย